សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរនឹងខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជម្រាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាញាក់សាច់តោះមកមើលបន្ទប់ទឹករបស់នាយចើមគឺសត្វតែមាឃើញហើយញាក់សាច់ធឺធឺតែម្ដងប្រិយមិត្តនិងមហាជនជាច្រើនបានស្គាល់ច្បាស់រួចមកហើយនាយចើមគឺជាតារាចម្រៀងដ៏មានឈ្មោះល្បីមួយរូបក្នុងផលិតកម្ម Sunday ដែលមានសម្លេងធ្ងន់ស្រែកបានខ្ពស់ធ្វើឲ្យមជ្ឈដ្ឋានមហាជនមានការចាប់អារម្មណ៍ក៏ដូចជាទទួលបាននូវការគាំទ្រយ៉ាងខ្លាំងសម្បើមពីទស្សនិកជនផងដែរនោះយ៉ាងណាមិញការពិភាក្សាថ្មីៗនេះក្រុមការងារយើងខ្ញុំធ្លាប់បានចុះផ្សាយម្ដងរួចមកហើយតាក់ទងនឹងវិឡារបស់នាយចើមដោយបានប្រើប្រាស់ថវិកាសាងសង់រហូតដល់ទៅជាង $200,000ដើម្បីជួយដល់អ្នកមានគុណដែលវិឡាមួយនេះពិតជាធំស្កឹមស្កៃហើយថែមទាំងមើលទៅពិតជាស្រស់ស្អាតខ្លាំងណាស់ដោយឡែកអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាខ្លាំងនោះបើយើងក្រឡេកមកមើលពីទិដ្ឋភាពក្នុងបន្ទប់ទឹកផ្ទះវិឡារបស់តារាចម្រៀងក្នុងផលិតកម្ម Sunday រូបនេះវិញគឺពិតជាស្រស់ស្អាតខ្លាំងណាស់ដោយមានការរំលេចជាមួយ decor យ៉ាងស្រស់ស្អាតបូករួមនឹងពណ៌មាសយ៉ាងឆ្អិនឆ្អៅថែមទៀតផងទន្ទឹមនឹងនេះដែរលោកខេសុន1ចាងវាងសាព័រមានសតវត្ស FC 20ក៏បានសម្ដែងនៅអារម្មណ៍ភ្ញាក់ផ្អើលជាខ្លាំងនិងបានមានការលើកឡើងយ៉ាងដូចនេះថាងាកមកមើលបន្ទប់ទឹកនាយចើមវិញម្ដងគ្រាន់តែបន្ទប់គេងវិញប្រហែលជាផ្ទះមួយល្វែងពិតជាចាឈាមអណ្ដែតមែនក្មួយចើមចានេះគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងចាញាក់សាច់មកមើលបន្ទប់ទឹករបស់នាយចើមគឺសត្វតែមាសឃើញហើយញាក់សាច់ធឺធឺតែម្ដងចានាងខ្ញុំក៏សូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នូវព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នាងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា